វិលត្រឡប់ទៅវិញបោះឆ្នោតឬមិនទៅបោះឆ្នោតលោកអ្នកសម្រេចចេមសុកអត់បខំមានអាលោកសង្ឃមួយវាធ្វើសម្ភាសនៅអាស៊ីសេរីវាថាការដែលទៅបោះឆ្នោតគឺទៅជាប់ជំពាក់ជាមួយនឹងពឹសពលរបស់ហ៊ុនសែនវាថាតើបោះឆ្នោតទៅជាលក់ដៃទៅវាជាប់អាទឹកខ្មៅហ្នឹងទឹកខ្មៅជាទឹកឧបលៈអានឹងជាទស្សនៈរបស់លោកសង្ឃមួយអង្គហ្នឹងណាខ្ញុំមិនថាវាខុសទេប៉ុន្តែខ្ញុំប្រឆាំងនឹងអាពាក្យថាអ្នកណាទៅបោះឆ្នោតជាចំណែកមួយគ្រប់គ្រងត្រួតក្តិតហ៊ុនសែនខ្ញុំប្រឆាំងពាក្យនឹងខ្ញុំប្រឆាំងប្រជាជនខ្មែរចង់ទៅបោះឆ្នោតក៏ដោយមិនទៅបោះឆ្នោតក៏ដោយជាសិទ្ធិរបស់លោកប៉ុន្តែនរណាដែលជាវាគ្មិនវិភាគថាអ្នកទៅបោះឆ្នោតនឹងទៅគ្រប់គ្រងក្តិតអាហ៊ុនសែនខ្ញុំសុំប្រឆាំងមើលងាយមនុស្សចង់ឯងតំណាងឲ្យឆន្ទៈ3លានក៏ដោយប្រជាជនខ្មែរ16ទៅ19លាននាក់ប្រជាជនខ្មែរដែលចុះឈ្មោះបោះឆ្នោតពី8លានណាណាពី7លាន8លាននាក់បើគាត់ទៅបោះឆ្នោតឲ្យឯងដាក់ផ្លាកគាត់ថាគាត់ជាលក់អាទឹកខ្មៅហ្នឹងទឹកខ្មៅថោកទៀតទឹកខ្មៅអបលៈឯងមើលងាយគាត់ណាស់ឯងមិនសមជាជនប្រជាធិបតេយ្យទេអញ្ចឹងអាលោកសង្ឃមួយអង្គហ្នឹងខ្ញុំសុំប្រឆាំងវាខ្ញុំដឹងហើយថាវាចង់ធ្វើ campaign គេហៅ clean finger គេចង់ធ្វើយុទ្ធនាការមួយថាចង្អុលដៃហ្នឹងវាស្អាតអើធ្វើទៅអាចង្អុលដៃស្អាតហ្នឹងខ្ញុំគ្រប់គ្រងខ្ញុំអត់ប្រឆាំងនឹងអាយុទ្ធនាការចង្អុលដៃស្អាតទេមានន័យថាមិនទៅបោះឆ្នោតខ្ញុំអត់ប្រឆាំងទេប៉ុន្តែតែឯងហ៊ាននិយាយថាអ្នកទៅបោះឆ្នោតវាថោកទៀតអញតវ៉ាហើយវើយអញតវ៉ាហើយវើយពីព្រោះមែនឯងនឹងត្រួតផែនដីខ្មែរទេវើយខ្មែរមាន16ទៅ19លានអ្នកគេទៅបោះឆ្នោតឲ្យបាក់ផ្សេងហើយចោទគេថាគេទៅត្រួតក្តិតហ៊ុនសែនណាមែនណាបងប្អូនយល់ទេអញ្ចឹងអាលោកសង្ឃនឹងវានិយាយខុសណាវានិយាយខុសក្មួយទេវបុត្រអសុរិកាយគាត់សរសេរថាអ្នកទៅបោះឆ្នោតនឹងគឺជាមនុស្សស្អីស្អីខ្ញុំថាក្មួយខុសក្មួយនិយាយខុសខ្ញុំប្រឆាំងម្ដងទៀតទៅបោះឆ្នោតឬមិនបោះឆ្នោតវាជាសិទ្ធិរបស់ពលរដ្ឋខ្មែរអ្នកមិនទៅបោះឆ្នោតធ្វើយុទ្ធនាការពហិការខ្ញុំអត់ប្រឆាំងទេវាជាទស្សនៈនយោបាយប៉ុន្តែអ្នកណាដែលហ៊ាននិយាយថាបាទជាពលរដ្ឋខ្មែរដែលទៅបោះឆ្នោតហើយចលក់ទឹកខ្មៅហ្នឹងគ្រប់គ្រងហ៊ុនសែននិយាយមើងងាយគេឯងគ្មានសិទ្ធិទេវើយពីពួកគណៈបក19អញ្ចឹងអាគណៈបក19ក្រៅពីគណៈបក្សហ៊ុនសែនហ្នឹងវាជាដុំអាចយី
ើងាយគេម៉េម៉េចក៏គេនឹងវាមិនកើតអាឯងនឹងកើតរហូតណាជួនហុយលោកសង្ឃទៅយើងហៅអាបានដែរតើវាអត់សិលយល់ទេយល់ទេបើប្អូនឯងឬក្មួយឯងនៅភ្លើមិនទាន់ដឹងរឿងអាលោកសង្ឃដែលអត់សិលមកសួរខ្ញុំសិនណាអូខេចឹងខ្ញុំចង់ឆ្លោះទេណាមិនហើយមិនលិតក្តាត់អាមួយស៊ីពោតាអាជួនហុយទៅបៀមក្តោវាទៅវាស៊ីពោតហើយវាចោតគេថាគេដាក់ឆ្នាំឲ្យវាងុយដេកបានវាចេះស៊ីពោតវាលេងខ្លាឃ្លោកហើយមិនក៏មិនដលិតក្តាត់វាទៅណាជួនហុយកុំនិយាយមួយបងប្អូនកុំនិយាយមួយពូពូមិនចង់ឆ្លោះទេកុំមកធ្វើគ្រូសុជីវធម៌ជាមួយចេមសោកអញអាយុ60ប្លាយអញរៀនបូរៀនមករហូតមកអញយល់ការណារបៀបអញនិយាយនៅក្នុង talk show អញយល់ការណាកន្លែងខ្លះអញលើកសម្ដីឡើងកន្លែងខ្លះអញដាក់សម្ដីចុះឡើងអាគាត់នៅស្លៀកស្បង់លឿងអញហ៊ានហៅអាអញដឹងកាយៅអូខេបើឯងមិនទាន់ដឹងទេទៅស៊ើបសិនខ្ញុំជាអ្នកកាន់ពុទ្ធសាសនាប៉ុន្តែមិនមែនមានន័យថាខ្ញុំអត់វិភាកសម្ដីព្រះទេណាពីដើមគេថាព្រះពុទ្ធដីកាត្រូវឥតខ្ចោះ2500ឆ្នាំហើយមានអ្នកបន្លំចូលដាក់ព្រះពុទ្ធដីកានៅក្នុងបត្រៃបិដកកាយកុននៅក្នុងពុទ្ធកថាវាអត់សមហេតុសមផលយើងមិនត្រូវពិចារណាព្រះសម្មាសម្ពុទ្ធលោកមានឲ្យយើងជឿណាលោកថាឲ្យយើងពិចារណាកុំឮគេថាជឿតាមគេកុំឲ្យគេធ្លាប់ជឿតាមគេគេថាអានឹងត្រូវហើយជឿតាមគេគេថាមនុស្សច្រើនហើយជឿតាមគេយើងជឿតាមគេហ្មងអាគាត់ស្លៀកស្បង់លឿងហើយវាមិនអាមិនបានបើវាអត់សិលសុំទោសទេបាទលោកអ្នកអញ្ចឹងវាជាចំណុចខ្ញុំមិនមែនតវ៉ាមិនដឹងរឿងទេតែកុំមកឯងស្អីណាគ្រាន់តែគេទៅបោះឆ្នោតចលក់ដៃគេនឹងវាជាអបលៈនៅអបលៈនឹងឯងរស់នៅអាលោកសង្ឃមួយហ្នឹងវាបៀមកដោយួនពីទស្សនៈពីទស្សវត្សឆ្នាំ80មកវាធំធាត់ក្រោមហ៊ុនសែនវាទៅរៀននៅស្រុកឌីវាត្រឡប់មកវិញវាទៅចេះស្នេហាជាតិម្សិលមិញទៅវាដើរលេងស្រីកាហ្វេបួសតាណាហើយចុះបើអញ្ចឹងហ្នឹងមិនក៏វាអាកាត់ប្រជាជនរាប់លាននេះដែលគេទៅបោះឆ្នោតឲ្យបាក់ដតីអារឿងពហិការពហិការទៅប៉ុន្តែមិនត្រូវមកកាត់ទោសមនុស្សឯងការដែលយើងកាត់ទោសណាការដែលយើងកាត់ទោសមនុស្សថាគេអបលៈយើងអត់ដឹងថាគេទម្លាក់ស្លាប់ឆ្នោតឲ្យបាក់ណាផង
យើងទាមទារឲ្យគេបោះឆ្នោតឲ្យតបៈយើងណាបៈយើងត្រូវគេប្លន់ណាហើយបើប្រជាជនចង់ exercise their constitutional rights to vote for other parties in a very very bad election ហើយយើងទៅចោតណាខ្ញុំជឿថាបើប្រជាជនណាណាខ្ញុំណាខ្ញុំជឿថាបើប្រជាជនបើប្រជាជនលោកលឺសូនិយាយចឹងណាភាសាអង់គ្លេសណាណាបើប្រជាជនលោកបើប្រជាជនលោកលឺដូច្នោះណាណាបើប្រជាជនលោកលឺដូច្នោះលោកអន់ចិត្តពីព្រោះលោកមិនមែនទៅបោះឆ្នោតនឹងទៅបោះឆ្នោតឲ្យតាប៉មិនល្អឯណាណាលោកអ្នកលោកមិនមែនអញ្ចឹងណាអាហ្នឹងជាចំណុចបន្តមកទៀតវិលមករក applied economics នៅក្នុង applied economics គេរក alternative ហើយនឹងគេរក substitution នៅក្នុង applied economics គេរកការដាក់ចំនួននៅអ្វីដែលគេខ្វះខាតឧទាហរណ៍ខ្ញុំធ្លាប់ផឹកទឹកក្រូចច្បាច់ខ្ញុំធ្លាប់ផឹកទឹកក្រូចច្បាច់ព្រលឹមឡើងកូនខ្ញុំមកគ្រួសារខ្ញុំនឹងញ៉ាំអាហារពេលព្រឹកតែមាន orange juice សម័យថ្ងៃមួយឧបមាណាថា orange juice នឹងខ្ញុំដាំនៅក្នុងចម្ការខ្ញុំហើយខ្ញុំបេះក្រូចនឹងមកច្បាច់ហើយកូនចៅខ្ញុំតែព្រលឹមឡើងផឹកទឹកក្រូចច្បាច់ដែរមានរដូវមួយខ្យល់ភ្យុះមកវាខូចដើមក្រូចខ្ញុំដើម្បីលក់ចិញ្ចឹមជីវិតខ្ញុំត្រូវប្រមូលផលក្រូចទៅលក់ចិញ្ចឹមជីវិតហើយខ្ញុំមិនច្បាច់ទឹកក្រូចផឹកទេខ្ញុំច្បាច់ទឹកក្រូចតែ 1/4 ទេហើយខ្ញុំលាយជាមួយនឹងទឹកម្នាស់នៅពេលកូនខ្ញុំងើបពីដេកមកវាមកផឹកវាថាងទឹកក្រូចនឹងអត់សុទ្ធទេខ្ញុំថាកូនអើយរដូវនេះគ្រួសារយើងត្រូវប្រមូលផលក្រូចទៅលក់យើងប្រើទឹកក្រូចច្បាច់តែ 1/4 ទេយើងប្រើទឹកផ្លែឈើដតៃចំនួន 3/4វាមានរសជាតិប្លែកបន្តិចប៉ុន្តែល្មមញ៉ាំបានកូនខ្ញុំ4នាក់អាម្នាក់វាតវាថាខ្ញុំអត់ផឹកទឹកណាញ៉ផឹកកាទេអត់កូនច្បាស់ញ៉ា I don't like it I need OJ ខ្ញុំប្រាប់កូនខ្ញុំដែលនិយាយអញ្ចឹងថាអញ្ចឹងកូនកុំផឹកអីផឹកទឹកសទៅអត់ចូលចិត្តទឹកសទេចឹងកូនកុំផឹកទៅញ៉ាំណាអន់ចិត្តដល់ហើយប៉ាឯងមនុស្សអត់ល្អទេមកកភ្លៀងមកកភ្លៀងអាមេរិកក៏ខ្ញុំផ្ទះដែរណា
ហើយងាប់ទៅហើយកើតមកវិញមកអានាងបើហែងកើតមកវាមិនចេះផឹកទឹកលាយនឹងទេពីព្រោះហែងមិនមែនជាមនុស្សនៅក្នុង apply economics យល់ទេយល់ទេបងប្អូនមកភ្លៀងឬក៏ប្រាប់ថាមិនបាច់ជ្រះជ្រាំអីទេថ្ងៃក្រោយអញអត់ធ្វើម្ហូបហើយស៊ីទេហែងកកេរអញ្ចឹងផ្ទះទៅអានាងអើយកូន4នាក់ទៀតគេញ៉ាំញ៉ាំយូរយូរទៅគេថាប៉ាទឹកក្រូចនេះឆ្ងាញ់ថ្ងៃក្រោយមិនបាច់យកទឹកក្រូចសុទ្ធមកញ៉ាំទេញ៉ាំតែទឹកក្រូចម្នាស់លាយក្រូចហ្នឹងទៅញ៉ាំបានបានយល់ទេអាហ្នឹងគេហៅថា apply economics គេគិតអញ្ចឹងមែនឯងមកញ៉ាំអត់ចាំងគ្រោះជាតិណាដីផ្ទះនេះឯងអ្នកហ៊ុនសែនគេមិនដែលធ្វើអញ្ចឹងទេអានេះអានឹងវាជា idea របស់ខ្ញុំយល់ទេខ្ញុំច្រឡាញ់តែចាំងគ្រោះជាតិមួយឯងចាំងគ្រោះជាតិបាត់តំពួរឯងព្រោះតែសែនគាត់ប្លន់ញោមមកចុកចិត្តដីផ្ទះហោតណាចាប់ពេលនេះទៅយកសពឃើញបោះណោតឲ្យសង្គមជាតិអាហ្នឹងគេហៅថាមនុស្សទាល់ច្រកយល់ទេបងប្អូនអាណាគេឲ្យតាវាសពចិត្តផឹកទឹកក្រោចលាយទឹកមនុស្សសោះពួកអាភ្លើកូនខ្ញុំ4នាក់ទៀតឮសូមអាកូនអ្នកនិយាយចឹងឯងទៅដល់បន្ទប់វិញវាធាក់មួយហ្នឹងបើមិនចឹងឯងត្បកមកកញណាហ៎យល់ទេយល់ទេបងប្អូនមនុស្សយើងត្រូវចេះ substitute ត្រូវចេះប្រើ alternative អាហ្នឹងបាទនេះខ្ញុំជួចជុលផ្ទះអាកន្លែងណាខ្ញុំលីអត់បានខ្ញុំឲ្យគេលីអាកន្លែងណាខ្ញុំធ្វើបានខ្ញុំធ្វើដើម្បីសំលុយដើម្បីចំណេញអានឹងហើយគេហៅថាការគិតនៅក្នុង apply economics លោកអ្នកយល់ទេឥឡូវនេះខ្ញុំឈៀងចូលជំរាបលោកអ្នកលោកអ្នកដែលពិសាទឹកផ្លែឈើទាំងឡាយនៅអឺរ៉ុបក្តីនៅកាណាដានៅអូស្ត្រាលីនៅអាស៊ីនិងនៅអាមេរិកតើលោកអ្នកជ្រាបទេថាទឹកផ្លែឈើសុទ្ធឥឡូវក្រណាស់មានចាប់អារម្មណ៍ទេទឹកផ្លែឈើឥឡូវក្រណាទឹកផ្លែឈើសុទ្ធណា 90% នៃទឹកផ្លែឈើដែលលោកអ្នកទទួលទាននៅអឺរ៉ុបនៅអាមេរិកនៅកាណាដានៅអូស្ត្រាលីនៅអាស៊ីនៅកម្ពុជាជាទឹកផ្លែឈើដែលគេផលិតលាយមិនត្រឹមតែគេផលិតលាយទេគេបានបង្កើតទឹកផ្លែឈើសពនិមិត្តដែលគេប្រើពាក្យមួយម៉ាត់ដែលដាក់នៅលើកំប៉ុងឬដបទឹកផ្លែឈើនោះគេថាគេប្រើ natural ingredients ណាឬក៏គេហៅថាណា naturalingredient ឬក៏គេហៅថា natural flavor
តែតាមការពិតទឹកផ្លែឈើទាំងអស់សឹងតែអាចនិយាយថា 90% នៃបណ្ដាទឹកផ្លែឈើដែលលក់នៅអាស៊ីអឺរ៉ុបអាមេរិកកាណាដាអីទាំងអស់ហ្នឹងសុទ្ធតែជាទឹកផ្លែឈើលាយទេហើយមិនត្រឹមតែលាយនឹងទឹកផ្លែឈើធម្មជាតិទេគឺលាយនឹងទឹកសរោនិយាយស្រួលស្ដាប់ដែលជាសពនិមិត្តខ្មែរយើងថាសពនិមិត្តណាបងប្អូននឹងសូមជ្រាបមិនបានជាទឹកផ្លែឈើនៅក្នុងទីផ្សារវាអត់មានសពសូម្បីតែនៅស្រុកខ្មែរយើងទៅដល់តូបមួយឲ្យគេច្បាច់ក្រូចមកក៏គេលាយទឹកស្ករដែរមិនបានជាទឹកផ្លែឈើនឹងវាអត់សត្វពីព្រោះធនធាននៅលើโลกនេះវាមានកំណត់អញ្ចឹងគេត្រូវប្រើ substitute ណាលោកអ្នកណាលោកអ្នកសូមជ្រាបដូច្នេះហើយជីវិតរស់នៅរបស់យើងតើយើងចេះយើងចេះដោះដូរយើងចេះលែងលោកដើម្បីយើងបំពេញសេចក្តីត្រូវការរបស់យើងឆ្ងាញ់ទឹកឆ្ងាញ់តាប៉ិនកាលណាចង់ឲ្យយល់សភាពការនយោបាយអត់ខុសគ្នាទេបងប្អូនបើយើងនិយាយអញ្ចឹងបើយើងនិយាយថាយើងនឹងដូរមិនបានណាគឺចប់ចប់ហើយជីវិតយើងចប់ហើយអញ្ចឹងការបោះឆ្នោតនៅកម្ពុជាតើទៅនឹងឆ្នាំ2018យើងដឹងថាហ៊ុនសែនគាត់ផ្ដាច់ការឬក៏យើងដឹងតាំងពីយូរមើលឆ្លើយប្រាប់ខ្ញុំមើលមានបងប្អូនកូនក្មួយប្រិយមិត្តណាដែលតែងើបពីដេកប្រាប់ខ្ញុំថាទៅដឹងឆ្នាំទៅមិញថាហ៊ុនសែនគាត់ផ្ដាច់ការហើយសួរអ្នកនយោបាយវិញថាតើអ្នកនយោបាយដែលបានចូលប្រឡូកនយោបាយនៅក្នុងប្រទេសកម្ពុជានេះគេទៅនឹងដឹងឬក៏គេដឹងយូរហើយបើគេដឹងយូរហើយមិនក៏គេអន្តឹមនឹកឃើញថាអ្នកទៅបោះឆ្នោតស្រាប់ថ្ងៃនេះវាអត់ល្អពីព្រោះការបោះឆ្នោតក្រោយឆ្នាំ93វាជាការបោះឆ្នោតដែលមិនសេរីយុត្តិធម៌ទៅហើយយើងតស៊ូលំហាត់នយោបាយនេះពីព្រោះយើងរកច្រកចេញគណៈបកដែលបានបង្កើតហើយឈ្មោះបោះឆ្នោតក្នុងឆ្នាំ2018នេះមិនមែនជាគណៈបកដែលមិនដឹងទេជាគណៈបកដែលដឹងប៉ុន្តែជាគណៈបកដែលរកច្រកចេញតើយើងគួរថ្មាស់តេះដៀលគណៈបកអស់នឹងថាជាបក7មន្តេជជាបកអាបឬទេយើងគួរណាស់តែលើកទឹកចិត្តបកនឹងខ្លះទៅណាកូនរបស់យើងកាលណាយើងបន្ទោសវាពេកវារៀនអត់សូវប្រកែទេហើយក៏ចាញ់ធ្វើការមិនបានជោគជ័យដែរតែបើយើងសរសើរវាខ្លះវាចាញ់ទៅវាបានជោគជ័យលោកហ៊ុនសែនផ្ទាល់គាត់ខំប្រឹងយកលុយទៅទិញសេចក្តីស្រឡាញ់ពីគេតែរៀងរាល់ថ្ងៃគាត់បានមកវិញនៅសេចក្តីស្អប់សួរថាក្នុង24ម៉ោងហ៊ុនសែនដឹងថាគេស្អប់គេជេរគាត់ទេចម្លើយថាដឹង
ចុះម៉េចបានហ៊ុនសែនគាត់នៅតែយកលុយទៅទិញគេពីព្រោះគាត់ខ្វះខាតនៅបច្ចេកទេសដើម្បីដោះដូរប្រហែលថ្ងៃនេះគេយកសរងយកអីទៅចែកឲ្យប្រជាជនរាប់ម៉ឺនអ្នកណាដោយសារអីពីព្រោះមនុស្សដែលពុកអលួយកប់ខ្លួនមែនតែនងើបមិនរួចក្រៅពីយកលុយទៅទិញទេចុះបើសិនណាជាលោកហ៊ុនសែននិងមន្ត្រីពុកអលួយក្នុងគណៈបកប្រជាជនប្រើប្រាស់ប្រជាពិធចែកអំណោយនិងយកលុយទៅទិញគេតើវាខុសទេបើតើវាខុសហើយចុះខ្មែរ16លានអ្នកបងប្អូនមានសើបដឹងទេថាក្នុង24ម៉ោងមានប្រុសណាខ្លះយកលុយទៅទិញកាមហើយចុះរឿងយកលុយទៅទិញប្រជាប្រិយភាពហើយនឹងទិញកាមខុសគ្នាទេទៅនេះអញ្ចឹងសួរថានៅក្នុង24ម៉ោងប្រុសដែលយកលុយទៅទិញកាមហ្នឹងវាអត់មានតែប៉េះឡូហ៎វារត់តែប៉េះឡូមិនបានទេមកពេលវាខ្វះហ្នឹងហើយមកវាទៅទិញមិនបានវាខ្វះប៉េះឡូពីព្រោះវាមិនដឹងទៅរនៅណាឬមួយចុះចំណងរបស់វាហួសពីប្រពន្ធកូនប្រពន្ធរបស់វាឬក៏ស្រីកំណានរបស់វាបានវាទៅទិញកាមចុះលោកសង្ឃដែលស៊ីពោតហ្នឹងនៅក្នុង24ម៉ោងហ្នឹងមានតែបន្តិចមួយនៅនទាយមានជ័យហ្នឹងចេះស៊ីពោតទេអត់ទេចេះស៊ីពោតច្រើនណាស់តាំងពីរាជាគណៈចុះមកហើយចុះហេតុអីបានវាមិនព្រមសឹកវាចេះតែស៊ីពោតនៅពេលវាលាកស្បង់ពីព្រោះវាអត់បញ្ញាទៅធ្វើស្រែធ្វើចម្ការឬក៏ខ្ជិលយល់ទេអញ្ចឹងយើងធ្វើការសិក្សាអំពីទំព័រសង្គមរបស់យើងយើងសិក្សាអំពីទំព័រសង្គមរបស់យើងហើយយើងព្យាយាមយល់ដឹងនៅសហរដ្ឋអាមេរិកចំណោមខ្មែរដែលអាចទៅសុំទិដ្ឋាការឬក៏សុំប៉ាសពតឬក៏សុំ re-entry permit បានដោយខ្លួនឯង30ទៅ40%នៃខ្មែរដែលនៅអាមេរិកនេះអត់ព្រមទៅយកប៉ាសពតខ្លួនឯងអត់ព្រមទៅសុំទិដ្ឋាការខ្លួនឯងសុខចិត្តឲ្យគេ10ដុល្លារថែមឲ្យក្រុមហ៊ុនលក់សបត្តិប៉ាហោះទៅយកវីសាឲ្យចេលះបងឲ្យគេទេគេទៅយកឲ្យមិនបានបងឲ្យគេមិនចង់ធ្វើខ្លួនឯងមិនបានចង់ធ្វើខ្លួនឯងពេលព្រោះមាន alternative មានន័យថាមាន choice ប្រើសេវាកម្មគេយល់ទេយល់ទេបងប្អូនណាដូច្នេះយើងគិតអញ្ចឹងបានងាយសង្គមខ្មែរសប្ដងៃណាដែលហ៊ុនសែនពុកអលួយអំណាចដល់ប៉ុណ្ណឹងណាសួរថាខុសហ៊ុនសែន 100% ឬយើងរួមចំណែកចម្លើយថាយើងរួមចំណែកបើប្រជាជនខ្មែរពិតជាល្អឆ្អិនឆ្អៅទៀមទានៅសេចក្តីយុត្តិធម៌គ្រប់គ្នាហើយអនុវត្តនៅអំពើយុត្តិធម៌គ្រប់គ្នាសង្គមវាកែហើយចុះហេតុដូចម៉េចបានសង្គមវាអត់កែពីព្រោះយើងវាពុកអលួយទាំងអស់គ្នាពុកអលួយតាំងពីលោកស៊ីពោតលោកលេងខ្លាឃ្លោកប្រុសរកកាមស្រីកែសម្ផស្សណាកែហើយកែទៀតតល់ស្អុយអលួយពីព្រោះឃើញគេកែណាដូច្នេះហើយសង្គមយើងវាពុកអលួយអញ្ចឹងចេមសុកនេះនិយាយតាមបែបសង្គម
បើសង្គមហ្នឹងវាអញ្ចឹងអត់មានអ្នកណាចង់ច្បាំងទេបើអត់មានអ្នកណាចង់ច្បាំងទេអាណាដូចអាណាដែរត្រូវចូលឈ្មោះបោះឆ្នោតអាអ្នកនៅក្រៅដែលឌៀមដានតេះឌៀលគេថាអ្នកទៅបោះឆ្នោតវាខុសអាខ្លួនឯងហ្នឹងតុបជើងក្រេហ៊ុនសែន25ឆ្នាំហើយហើយឥឡូវហ្នឹងវាទៅជាអាគណៈបក19ទៅជាគណៈបកអន់វិញអាឯងទេ25ឆ្នាំទុបជើងក្រេហ៊ុនសែនទៅបន្ទោសគ្នាអា19នោះអន់វិញតាមពិតណាខ្លួនជាសំផឹងចាស់ទេគ្រាន់តែបនហ្នឹងមានគ្នាទៅរស់ស៊ីផ្លូវភេទថ្មីចោតនេះហ្នឹងផឹងនេះអត់អោឯងរស់ស៊ីលក់ផ្លូវភេទតាមពិតអាអ្នកនិយាយហ្នឹងវាលក់ផ្លូវភេទ25ឆ្នាំហើយអញ្ចឹងខ្ញុំសុំចិត្តចាសង្គមខ្មែរវាអត់ល្អទេសង្គមខ្មែរវាកំពុងច្បុកច្បល់អញ្ចឹងយើងត្រូវរៀនស្រឡាញ់គ្នាការស្រឡាញ់គ្នាគឺយើងកុំចេះតែវាយគ្នាបើហ៊ុនសែននឹងគាត់អាក្រក់25ឆ្នាំហើយមានបងប្អូនកូនក្មួយណាមិនដឹងទេបើមិនដឹងងាប់ទៅវិញដែរលោកលោកកុំកើតមកជាខ្មែរពីព្រោះ25ឆ្នាំហើយណាអានឹងចឹងអញ្ចឹងលោកអ្នកណាតែណាលោកអ្នកនេះគឺជាបទអត្ថាធិប្បាយរបស់ James Sock ដែលអាលប៉ុន្តែតស៊ូអត្ថាធិប្បាយជាបន្តបន្តដូច្នេះលោកអ្នកយល់ពីគំនិតខ្ញុំខ្លះហើយណាណាយល់ពីគំនិតខ្ញុំអញ្ចឹងឯងលោកអ្នកណាបើខ្ញុំជាខ្មែរនៅអាមេរិកខ្ញុំចង់ឲ្យខ្មែរនៅក្នុងស្រុករស់ដូចខ្ញុំអញ្ចឹងដើម្បីឈ្មោះទៅកាន់ការកសាងជីវិតដូចខ្ញុំមិនមែនចាប់បខំទេខ្ញុំត្រូវលួងលោមឲ្យខ្មែរប្រើ alternative លួងលោមឲ្យខ្មែរប្រើ substitution លួងលោមឲ្យខ្មែរមានជំនឿមួយថាត្រូវធ្វើលំហាត់ជីវិតដែលលំហាត់ជីវិតនេះតកតងនឹងលំហាត់នយោបាយសង្គមអញ្ចឹងមុនខ្ញុំជំរាបលាខ្ញុំផ្ទះដៃអបអសាទរជាសេចក្តីសោកស្ដាយណាស់ដែលគណៈបក្សសង្គ្រោះជាតិត្រូវបានគេរំលាយប៉ុន្តែការដែលមិនបានចូលទៅបោះឆ្នោតវិញគឺមកពីសំរាំងស៊ីគាត់ចាក់រុកស្កាស្គីលរូចចុះរូចឡើងឆៅទាំងអស់ខ្លួនឯងខាតដូច្នេះការដែលចោទថាអ្នកដែលចូលទៅប៉ាទីស៊ីភេតនៅក្នុងសង្គមស្រុកខ្មែរនឹងវាអន់ជាងអានឹងគឺជារឿងមួយខ្ញុំប្រឆាំងអញ្ចឹងខ្ញុំផ្ទះដៃអអសាទរចំពោះអ្នកនយោបាយដែលឆ្លៀតឱកាសដើម្បីទៅបង្ហាញឲ្យប្រជាជនដឹងហើយលោកអ្នកនឹងទទួលស្លឹកឆ្នោតទូបីតិចឬច្រើនខ្ញុំអអសាទរយើងត្រូវតែនាំគ្នាធ្វើលំហាត់នយោបាយនេះគឺ James Sock អ្នកណាថាអីថាចុះនឹងសូមជំរាបលាហើយសូមជូនពរជ័យសិរីមង្គលដល់លោកអ្នកប្រុសស្រីខ្ញុំបាទនឹងទៅធ្វើការហើយសូមឧទ្ទិសមគ្គផលឲ្យលោកអ្នកបានប្រកបទៅដោយនឹងសេចក្តីសុខក្នុងទិវាថ្ងៃអង្គារថ្ងៃពុធនេះហើយសូមឧទ្ទិសឋានចំពោះព្រះជាម្ចាស់សូមជួយថែរក្សាលោកអ្នកនិងបង្កើតសេចក្តីស្រឡាញ់រវាងគ្នានៅគ្នាសូមអរគុណ